ិតណាស់ផ្លែឈើគឺល្អចំពោះសុខភាពដោយវាមានផ្ទុកសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មជាតិសរសៃវីតាមីននិងសារធាតុរ៉ែជាច្រើនប្រភេទសំខាន់ជាងនេះទៅទៀតផ្លែឈើគឺគ្មានផ្ទុកជាតិខ្លាញ់មិនល្អនិងកូលេស្តេរ៉ុលអាក្រក់ឡើយប៉ុន្តែបើនិយាយពីរសជាតិនិងសារធាតុចិញ្ចឹមដែលល្អសម្រាប់សុខភាពគឺគ្មានផ្លែឈើអ្វីអាចយកឈ្នះផ្លែឈើតំបន់ត្រូពិចឡើយទោះជាយ៉ាងណាក៏មិនមែនមានន័យថាផ្លែឈើត្រូពិចគ្រប់មុខសុទ្ធតែមានផ្ទុកបរិមាណសារធាតុចិញ្ចឹមស្មើគ្នានោះឡើយដូច្នេះទៅថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកឲ្យដឹងពីផ្លែឈើត្រូពិចប៉ុន្មានមុខដែលប្រសើរបំផុតចំពោះសុខភាពក្នុងការជួយទប់ស្កាត់ជំងឺផ្សេងៗមួយផ្លែប័រផ្លែប័រមានផ្ទុកសម្បូរទៅដោយជាតិសរសៃ dietary រួមទាំងជាតិទង់ដែងវីតាមីន K វីតាមីន C វីតាមីន D វីតាមីន B វីតាមីន E ប៉ូតាស្យូមសារធាតុស្តេរ៉ូនសារធាតុលូទីននិងសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយរក្សាតុល្យភាពនៃកម្រិតកូលេស្តេរ៉ុលធ្វើឲ្យចរន្តឈាមរត់មានលក្ខណៈកាន់តែប្រសើរពង្រឹងប្រព័ន្ធភាពស៊ាំរាងកាយបង្កើនសុខភាពភ្នែកនិងទប់ស្កាត់ជំងឺមហារីកវាក៏ជាប្រភពដ៏ប្រសើរនៃអាស៊ីតខ្លាញ់អូមេហ្គា3ផងដែរដែលល្អសម្រាប់សុខភាពបេះដូងនិងខួរក្បាលការទទួលទានផ្លែប័រជាប្រចាំអាចកាត់បន្ថយហានិភ័យនៃបញ្ហាសម្ពាធឈាមឡើងខ្ពស់និងទប់ស្កាត់ជំងឺគួរឲ្យបារម្ភជាច្រើនទៀត2ផ្លែល្ហុងផ្លែឈើត្រូពិចមួយមុខនេះគឺជាប្រភពដ៏ប្រសើរនៃសារធាតុចិញ្ចឹមចាំបាច់ពិសេសវីតាមីន A វីតាមីន C និងជាតិសរសៃការទទួលទានផ្លែល្ហុងជាប្រចាំថែមទាំងជួយកាត់បន្ថយហានិភ័យនៃជំងឺមហារីកទៀតផងតាមរយៈសារធាតុលីកូពីនដែលមានផ្ទុកនៅក្នុងផ្លែល្ហុង3ផ្លែស្វាយផ្លែស្វាយមានផ្ទុកសម្បូរទៅដោយវីតាមីន C ដែលល្អសម្រាប់ប្រព័ន្ធភាពស៊ាំរាងកាយទប់ស្កាត់ប្រយុទ្ធប្រឆាំងនឹងជំងឺផ្សេងៗស្វាយក៏ជាប្រភពនៃប្រូតេអ៊ីនវីតាមីន K វីតាមីន B6 វីតាមីន A ប៉ូតាស្យូមព្រមទាំងសារធាតុប្រឆាំងអុកស៊ីតកម្មដែលល្អសម្រាប់សុខភាពភ្នែកនិងទប់ស្កាត់ជំងឺមហារីកគួរឲ្យកត់សម្គាល់ការទទួលទានផ្លែស្វាយបង្កើនការស្រូបយកជាតិដែកជួយទប់ស្កាត់ជំងឺខ្វះក្របឈាមក្រហមនិងរក្សាអុកស៊ីហ្សែនក្នុងឈាមឲ្យបានគ្រប់គ្រាន់ដែលបង្កើនកម្រិតនៃថាមពលរាងកាយយ៉ាងប្រសើរលើសពីនេះទៅទៀតអង់ស៊ីមនិងជាតិសរសៃធម្មជាតិដែលមានផ្ទុកនៅក្នុងផ្លែស្វាយក៏អាចជួយបំបែកប្រូតេអ៊ីនសម្រួលដល់ការដំណើរការនៃការរំលាយអាហារក៏ដូចជាកម្ចាត់ចោលនៅកាកសំណល់ផងដែរ4ផ្លែដូងដូងមានផ្ទុកសម្បូរទៅដោយអេលីត្រូលីតដូចជាសូដ្យូមប៉ូតាស្យូមនិងម៉ាញ៉េស្យូមនេះហើយជាមូលហេតុដែលអ្នកគួរព្យាយាមទទួលទានទឹកដូងជំនួសភេសជ្ជៈប៉ូវកម្លាំងផ្សេងៗដែលសម្បូរទៅដោយជាតិស្ករនិងកាហ្វេអ៊ីន5ម្នាស់ម្នាស់ក៏ជាប្រភពដ៏ប្រសើរនៃវីតាមីន C រួមទាំងសារធាតុចិញ្ចឹមសំខាន់ៗផ្សេងទៀតដូចជាម៉ង់កាណេសវីតាមីន B ជាតិសរសៃនិងជាតិទង់ដែងដែលល្អសម្រាប់រក្សាសុខភាពរាងកាយរឹងមាំម្នាស់មានផ្ទុកជាតិស្ករទាបបំផុតដូច្នេះអ្នកអាចទទួលទានវាបានគ្រប់ពេលដោយគ្មានក្តីបារម្ភក៏ព្រោះតែបរិមាណនៃវីតាមីន C ខ្ពស់
ការទទួលទានម្នាស់ទៀងទាត់អាចពង្រឹងប្រព័ន្ធភាពស៊ាំប្រឆាំងនឹងជំងឺផ្សេងៗជាច្រើនជាតិសរសៃនៃផ្លែម្នាស់ក៏មានច្រើនគ្រប់គ្រាន់ដើម្បីរក្សាសម្ពាធឈាមឲ្យធម្មតានិងការរំលាយអាហារប្រក្រតីផងដែរលើសពីនេះទៅទៀតសារធាតុម៉ង់កាណែសនៃផ្លែម្នាស់គឺចាំបាច់ណាស់ក្នុងការបង្កើនពង្រឹងសុខភាពឆ្អឹងដូច្នេះហើយទើបការទទួលទានផ្លែម្នាស់ទៀងទាត់អាចជួយអ្នកឲ្យជៀសផុតពីហានិភ័យនៃជំងឺពុកឆ្អឹងជាពិសេសចំពោះស្រីៗដែលអស់រដូវការទទួលទានផ្លែម្នាស់ក៏ជួយកាត់បន្ថយហានិភ័យនៃជំងឺមហារីកបានយ៉ាងប្រសើរជាពិសេសជំងឺមហារីកពោះវៀនធំនឹងអាចរារាំងទប់ស្កាត់ការលូតលាស់នៃកោសិកាមហារីកនិងថែមទាំងធ្វើឲ្យកោសិកាមហារីកងាប់ទៀតផង6ផ្លែគីវីក្រៅពីវីតាមីន C ខ្ពស់ហើយនោះគីវីក៏មានផ្ទុកសម្បូរទៅដោយវីតាមីន K វីតាមីន E ជាតិសរសៃនិងប៉ូតាស្យូមផងដែរវីតាមីន C ជួយពង្រឹងប្រព័ន្ធភាពស៊ាំហើយសម្រួលដល់ផ្លូវដង្ហើមទប់ស្កាត់ជំងឺហឺតជាតិសរសៃបង្កើនប្រព័ន្ធរំលាយអាហារនិងរក្សាសុខភាពបេះដូងតាមរយៈការកាត់បន្ថយកម្រិតកូលេស្តេរ៉ុលនិងសម្ពាធឈាមខណៈដែលវីតាមីន E ជួយរក្សាសុខភាពស្បែកឲ្យល្អប្រសើរផ្លែគីវីក៏ជួយការពារភ្នែកមិនឲ្យរងទទួលការបំផ្លាញពីសំណាក់រ៉ាឌីកាល់សេរីបានយ៉ាងប្រសើរផងដែរ7ផ្លែចេកចេកជាផ្លែឈើត្រូពិចដែលមានផ្ទុកសម្បូរទៅដោយជាតិម៉ង់កាណែសជាតិដែកជាតិសរសៃវីតាមីន B6 ជាតិទង់ដែងប៉ូតាស្យូមជាតិសរសៃនិងវីតាមីន C ដែលទប់ស្កាត់បញ្ហាសុខភាពជាច្រើនរួមបញ្ចូលទាំងជំងឺលើសឈាមជំងឺស្ទះសរសៃឈាមបេះដូងជំងឺពុកឆ្អឹងកង្វះក្រពះឈាមក្រហមអាការៈទល់លាមកនិងជំងឺតម្រងនោម8ផ្លែមៀននិយាយដល់ផ្លែឈើត្រូពិចដែលល្អចំពោះសុខភាពអ្នកមិនគួរមើលរំលងផ្លែមៀនឡើយផ្លែឈើមួយនេះមានផ្ទុកសម្បូរទៅដោយវីតាមីន C ដែលសំខាន់សម្រាប់សុខភាពស្បែកនិងជួយពង្រឹងប្រព័ន្ធភាពស៊ាំរាងកាយ